សូមគោរពប្រិមិត្តនៅក្នុងសង្គម Facebook ជាទីគោរពនិងទីមេត្រីនៅក្នុងឱកាសនេះខ្ញុំមានកិត្តិយសនាំលោកលោកស្រីប្រិមិត្តបងប្អូនទាំងអស់ធ្វើការស្វែងយល់ជាមួយនឹងទីដំណើរប្រវត្តិសាស្ត្រវប្បធម៌ទំនៀមទម្លាប់បាទជាពិសេសគឺប្រាង្គប្រាសាទយើងឃើញថាប្រាង្គប្រាសាទមានសារៈប្រយោជន៍និងសំខាន់សម្រាប់យើងទាំងអស់គ្នាណាព្រោះអីព្រោះថាកាលណាមានប្រាង្គប្រាសាទនោះហើយគឺជាទឹកដីរបស់ខ្មែរបានន័យថាកន្លែងណាមានប្រាង្គប្រាសាទនោះហើយគឺជាគោលគេមរតករបស់អស់លោកទាំងអស់គ្នាអញ្ចឹងគេបានដោយសារការសំខាន់បែបនេះហើយទៅបានខ្ញុំបដោតឲ្យតម្លៃបាទជាចម្បងគឺទៅលើគេដំណើររបស់ដូនតាបុព្វបុរសដែលពីក្រោយនេះយើងឃើញថាមានប្រាសាទមួយឈ្មោះថាប្រាសាទលឹងបាទប្រាសាទលឹងនេះគឺស្ថិតនៅក្នុងតំបន់នៃក្រុមប្រាសាទកោះកេរដែលនៅក្នុងក្រុមប្រាសាទកោះកេរទាំងអស់គឺមានចំនួន96ប្រាសាទបើមិនយើងស្វែងយល់ក៏ប៉ុន្តែនៅក្បែរខ្លួនខ្ញុំនេះទៀតតក៏មានប្រាសាទមួយទៀតដែរឈ្មោះប្រាសាទលឹងបាទនេះប្រាសាទលឹងដែរប្រាសាទនេះគឺមានទំហំធំបាទដែលយើងសង្កេតឃើញថាកសាងឡើងពីថ្មភក់បាទហើយមានការយកថ្មមកបន្តលើគ្នានៅលើខឿនតែមួយហើយមានប្រាង្គកំពូលតែមួយក៏ប៉ុន្តែគួរឲ្យសោកស្ដាយដោយសារកំពូលនៅខាងលើគឺមានការបែកបាក់ខូចខាតប៉ុន្តែតាមរយៈនៃអ្នកខ្លះគេបានបង្ហាញថាភាពចន្លោះនៅខាងលើដែលយើងមិនឃើញដោយសារតែការកសាងឡើងនោះគឺមិនទាន់បានរួចរាល់សូមបញ្ជាក់ផងដែរថាប្រាសាទនេះគឺត្រូវបានកសាងនៅក្នុងរជ្ជកាលរបស់ព្រះបាទសីមន្តទី4គឺនៅក្នុងសតវត្សទី10នៃគ.ស.ឥឡូវនេះលោកលោកស្រីអាចនឹងអញ្ជើញឡើងទៅមើលខាងលើជាមួយខ្ញុំថាតើប្រាសាទហ្នឹងគឺមានលក្ខណៈយ៉ាងម៉េចបាទសូមអញ្ជើញបាទមកតាមផ្លូវនេះមកជិតប្រកបបន្តិចក៏ប៉ុន្តែมันផ្ដល់ផលវិបាកសម្រាប់ការឡើងទេបាទអូនេះពិតជាអស្ចារ្យមែនទែនអស្ចារ្យណាស់អស្ចារ្យមែនទែនបាទនេះហើយគឺជាវត្ថុស័ក្តិសិទ្ធិវត្ថុដ៏ពិសិដ្ឋរបស់បព្វបរោះមានន័យថាជាការពិតទៅប្រាសាទនេះដែលឲ្យឈ្មោះថាប្រាសាទលឹងគឺដោយសារយោងទៅតាមទួលលឹងនេះគឺមានដោយទំហំធំក៏ប៉ុន្តែមិនមែនមានតែលឹងទេដែលធំនោះគឺសំបីតាយោនីរបស់អ្នកឧមាដែលត្រូវតម្រូវលឹងនេះក៏វាមិនតូចដែរមានន័យថាថ្មនេះគឺថ្មមកដុំដ៏ធំដែលត្រូវបានគេអូសជញ្ជូនមិនដឹងថាអូសជញ្ជូនមកដោយវិធីណាយកមកធ្វើនៅជាតួជាតួយោនីជាមួយនឹងលឹងគឺជិបគ្នាព្រោះស្អីមើលថ្មនេះជិបគ្នាតែម្ដងមានន័យថាជាសាច់តែមួយជាថ្មតែមួយក៏ប៉ុន្តែឥឡូវនេះមានការបែកបាក់ហើយបើតាមជាការពិតទៅការបែកបាក់នេះបើសិនជាមិនមានការបំផ្លិចបំផ្លាញរបស់ថ្មិលរបស់ជនទុច្ចរិតគឺលឹងនេះគឺនៅតែមិនខូចទេគឺធំពីព្រោះថាថ្មមកដុំថ្មមកដើមមកដុំសោះហើយធ្វើឲ្យខូចតិចទីបានឥឡូវនេះយើងមើលខាងក្រោយទៀតលោកស្រីយើងមើលមកហើយណាទៀតយើងចុះមកមើលនេះមានន័យថាអូពិតជាអស្ចារ្យមែនទែនអស្ចារ្យជាពន់ពេកបាទពុកបរិសុទ្ធលោក